ឺតាមរយៈផ្លូវជាតិលេខ2នេះតម្រង់ឈ្មោះទៅទីរួមខេត្តរួចចេញទៅព្រំដែនភ្នំព្រិនដែលមានជាការបង្កើតនៅការសម្រួលពាណិជ្ជកម្មរវាងប្រទេសទាំងពីរគឺកម្ពុជាវៀតណាមប៉ុន្តែមិនត្រូវភ្លេចថាផ្លូវនេះក៏មានផ្នែករបស់វាមួយគឺផ្លូវជាតិលេខ22តភ្ជាប់ទៅផ្លូវជាតិលេខ3ហើយតភ្ជាប់ទៅផ្លូវជាតិលេខ33និងទៅច្រកវាព្រំដែនព្រែកចាស់ឯណោះទៅវិញដើម្បីតភ្ជាប់សម្រួលឲ្យយើងដោះស្រាយទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរគឺកម្ពុជានិងវៀតណាមដែលមានទំហំពាណិជ្ជកម្មប្រមាណជាជាង5000លានដុល្លារសហរដ្ឋអាមេរិកវាទៅត្រូវពឹងផ្អែកទៅលើបញ្ហាផ្លូវថ្នល់នេះដែរយើងត្រូវធ្វើការតបជាប់ជាមួយប្រទេសជិតខាងទាំងអស់ដែលយើងត្រូវខិតខំហើយរឿងដែលល្អនៅត្រង់ថាការបែងចែកផ្លែផ្កានៃកំណើនសេដ្ឋកិច្ចដែលវាល្អបំផុតគឺយកធម្មការដែលបានមកពីកំណើនសេដ្ឋកិច្ចបានមកពីការបង់ពន្ធបានមកពីការខ្ចីបុលឬជាមួយបរទេសយកមកកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីបម្រើឲ្យប្រជាជនទូទៅដូចជាការកសាងផ្លូវថ្នល់ការកសាងបណ្ដាញទឹកការកសាងមន្ទីរពេទ្យការកសាងសាលារៀនសុទ្ធតែត្រូវអតិភិបហើយនោះហើយដែលប្រោពាក្យថាបែងចែកផ្លែផ្កានៃកំណើនសកលនៃកំណើនសេដ្ឋកិច្ចប្រកបដោយសមធម៌វាមិនចាំបាច់ថាត្រូវយកប្រាក់ចំណូលរបស់រដ្ឋយកមកប្រើប្រាស់នៅក្នុងការចែកជូនប្រជាពលរដ្ឋនោះទេប៉ុន្តែរដ្ឋទទួលបាននៅប្រាក់ចំណូលរដ្ឋត្រូវយកមកបំពេញសម្រាប់ការធ្វើហេដ្ឋារចនាសម្ព័ន្ធបម្រើឲ្យសេចក្តីត្រូវការរបស់ប្រជាជនដូចជានៅទីនេះផ្លូវដែលយើងបាននឹងកំពុងបើកការដ្ឋាននៅពេលនេះមានប្រវែង72គីឡូម៉ែត្រនិយាយលេខគុត72គីឡូម៉ែត្រដែលក្នុងនោះគឺមានផ្លូវលេខ2គឺចំនួន62គីឡូម៉ែត្រ56នៅផ្លូវជាតិលេខ22 9គីឡូម៉ែត្រ61យើងត្រូវចំណាយប្រាក់ដែលជាហិរញ្ញប្រទានដោយសាធារណរដ្ឋកូរ៉េមានចំនួន516លានម៉ាសែនដុល្លារអាមេរិកប៉ុន្តែកិច្ចវិការបដិភាគរបស់រាជរដ្ឋាភិបាលមានទំហំចំនួន19លានម៉ាសែន60000ប៉ុន្តែយើងចេញសាច់ប្រាក់ដើម្បីដោះស្រាយផលប៉ះពាល់ចំនួន11លានម៉ាសែន60000ហើយក្រៅពីនោះពន្ធ 12% ស្មើនឹង8លានយើងអត់ចេញសាច់ប្រាក់ទេប៉ុន្តែយើងលើកលែងពន្ធសម្រាប់ការកសាងនេះជាដំណើរធម្មតាប៉ុន្តែបើយើងគ្មានសាច់ប្រាក់ជាង11លានដើម្បីដោះស្រាយផលប៉ះពាល់ទីពិតណាស់ផ្លូវនេះมันអាចកសាងបានទេដូច្នេះខ្ញុំតែងតែរំលឹកហើយរំលឹកទៀតថាដើម្បីអនុវត្តនៅគម្រោងការបានបើទោះបីជាជំនួយអត់សំណងឬក៏ហេរ៉ាញ់ប្រទៀនដែលហៅថាការខ្ចីបុលពីខាងក្រៅ
ដោយអត្រាការប្រាក់ទាបក៏យើងនៅតែត្រូវការហេរ៉ាញ់ប្រទៀននៅតែត្រូវការភាវិការរបស់យើងដើម្បីបញ្ចេញយកទៅប្រើប្រាស់ជាការដោះមានជាការដោះស្រាយផលប៉ះពាល់ទៅលើដីធ្លីរបស់ប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋនៅកម្ពុជាការកសាងរាល់ការកសាងនៅគ្រប់ទីកន្លែងទាំងអស់ត្រូវចំណាយខ្ពស់ជាងប្រទេសដទៃនៅត្រង់ថាចំណាយខ្ពស់ជាងនោះកន្លែងណាក៏ត្រូវតែរាវមានដែរមាននឹងក្របបន្តទូសតម្រូវឲ្យយើងត្រូវធ្វើការចំណាយតម្រូវឲ្យយើងធ្វើការចំណាយបើមិនដូច្នោះទេការសង្ស័យទៅលើគ្រោះថ្នាក់ដោយសារការមិនយកចិត្តទុកដាក់ទៅលើការដោះស្រាយផលប៉ះពាល់ដែលបណ្ដាលមកពីក្របមីននិងក្របបន្តទូសអាចនាំទៅដល់ការបាត់បង់អាយុជីវិតអ្នកដែលកំពុងធ្វើការសាកសពឬក៏គ្រោះថ្នាក់សម្រាប់ប្រជាពលរដ្ឋតែម្ដងសម្ដេចនាយករដ្ឋមន្ត្រីជាទីគោរពដ៏ខ្ពង់ខ្ពស់សម្ដេចឯកឧត្តមលោកជំទាវភឿកិត្តិយសជាតិអន្តរជាតិបងប្អូនជនជាតិជាទីមេត្រីឆ្លៀតក្នុងឱកាសនេះខ្ញុំបាទសូមអនុញ្ញាតដ៏ខ្ពង់ខ្ពស់គោរពរាយការណ៍ជូនសម្ដេចនាយករដ្ឋមន្ត្រីនិងអង្គប្រជាទាំងមូលមេត្រាជ្រាបអំពីគម្រោងធ្វើប្រសាឡើងវិញកំណត់ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ22ដែលកំពុងបើកការដ្ឋានសាងសង់មានសេចក្តីសង្ខេបដូចខាងក្រោមគម្រោងធ្វើប្រសាឡើងវិញកំណត់ផ្លូវជាតិលេខ2និងលេខ22មានប្រវែងសរុប 72.17 គីឡូម៉ែត្រដែលក្នុងនោះកំណត់ផ្លូវជាតិលេខ2ចាប់ពីរង្វង់មូលតាខ្មៅដល់អូចំបក់មានប្រវែង 62.56 គីឡូម៉ែត្រដោយឆ្លងកាត់រាជធានីភ្នំពេញប្រវែង 5.4 គីឡូម៉ែត្រខេត្តកណ្ដាលប្រវែង 14.21 គីឡូម៉ែត្រនិងខេត្តតាកែវប្រវែង 52.51 គីឡូម៉ែត្រនៅផ្លូវជាតិលេខ22ពីអូចំបក់ដល់អង្គតសោមមានប្រវែង 9.66 គីឡូម៉ែត្រស្ថិតក្នុងភូមិសាសខេត្តតាកែវការស្ថាបនាផ្លូវជាតិទាំង2ខ្សែខាងលើចែកចេញជា3ផ្នែករួមមានផ្នែកទី1ស្ថិតលើកំណត់ផ្លូវជាតិលេខ2ចាប់ពីរង្វង់មូលតាខ្មៅដល់ផ្លូវប្រសពមហាវិថីសម្ដេចដីជូហ៊ុនសែនមានប្រវែង 4.35 គីឡូម៉ែត្រដែលនឹងត្រូវពង្រីកទៅតឹងទួផ្លូវរហូតដល់20ម៉ែត្រដល់ក្រោលបេតុងកៅស៊ូ AC Asphalt Concrete ទៅតឹង15ម៉ែត្រក្នុងនោះរួមមានតន្លងផ្លូវធ្វើចរាចរណ៍សម្រាប់រថយន្តនិងម៉ូតូមានទៅតឹងសរុប14ម៉ែត្រចែកជា4កន្លង2កន្លងទៅ2កន្លងមកបែងចែកដោយគំនូសចែកទ្រង់ផ្លូវសាងសង់ចិញ្ចើមផ្លូវសងខាងទៅតឹងកន្លះម៉ែត្រផ្លូវថ្មើរជើងសងខាងទៅទឹង2ម៉ែត្រកន្លះប្រព័ន្ធរំដោះទឹកបំពាក់ផ្លាកចរាចរណ៍គំនូសចរាចរណ៍បង្គោលគីឡូម៉ែត្របង្គោលសុវត្ថិភាពនិងអំពូលអគ្គិសនីបំភ្លឺផ្លូវនៅតាមទីប្រជុំជនផ្នែកទី2ស្ថិតលើកំណត់ផ្លូវជាតិលេខ2ចាប់ពីផ្លូវប្រសពមហាវិថីសម្ដេចដីជូហ៊ុនសែនដល់រង្វង់មូលគួរស្រូវប្រវែង 4.41 គីឡូម៉ែត្រដែលនឹងត្រូវពង្រីកទៅទឹងផ្លូវរហូតដល់50.5 ម៉ែត្រ 20.50 ម៉ែត្រដល់ក្រោយបេតុងកៅស៊ូទៅ AC Asphalt Contract Concrete ទៅទឹង 20.5 ម៉ែត្រចែកចេញជា4កន្លង2កន្លងទៅ2កន្លងមកក្នុងនោះរួមមានកន្លងផ្លូវធ្វើចរាចរណ៍សម្រាប់រថយន្តទៅទឹងសរុប14ម៉ែត្រនិងម៉ូតូទៅទឹងសរុប5ម៉ែត្របែងចែកដោយរបាំងថ្មពុះចែកទ្រង់ផ្លូវ
បំពាក់ផ្លាកចរាចរណ៍សញ្ញាចរាចរណ៍កំនុះចរាចរណ៍បង្គោលគីឡូម៉ែត្របង្គោលសុវត្ថិភាពនិងបំពួរអគ្គិសនីបំពួរផ្លូវទៅតាមទីប្រជុំជនផ្នែកទី3ស្ថិតលើកំណត់ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ22ចាប់ពីរង្វង់មូលគួរស្រូវដល់ផ្លូវបំបីផ្លូវជាតិលេខ3អង្គតាសោមប្រវែង 63.42 គីឡូម៉ែត្រដែលនឹងពង្រីកទៅទាំងផ្លូវរហូតដល់13ម៉ែត្រដោយក្រាលបេតុងកៅស៊ូ AC ទៅទាំង13ម៉ែត្រចែកចេញពីកន្លងមួយកន្លងទៅមួយកន្លងមកក្នុងនោះរួមមានកន្លងធ្វើផ្លូវចរាចរណ៍សម្រាប់រថយន្តដឹកទំនិញទៅទាំងសរុប7ម៉ែត្រនិងម៉ូតូទៅទាំងសរុប6ម៉ែត្របែងចែកដោយកំនុះចែកទ្រង់ផ្លូវសាងសង់ប្រព័ន្ធរំដោះទឹកនៅតាមទីប្រជុំជនបំពាក់ផ្លាកសញ្ញាចរាចរណ៍កំនុះចរាចរណ៍បង្គោលគីឡូម៉ែត្របង្គោលសុវត្ថិភាពនិងអំពូលភ្លើងអគ្គិសនីបំភ្លឺផ្លូវនៅតាមទីប្រជុំជនគម្រោងខាងលើគ្រោងចំណាយថវិកាសរុប 56.1 លានដុល្លារអាមេរិកជាហរិមទានពីរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េរួមជាមួយថវិកាបរិភាគរបស់រដ្ឋាភិបាលកម្ពុជាសម្រាប់ការដោះស្រាយផលប៉ះពាល់ការបោះសម្អាតក្របមីននិងយុវជនមិនទាន់ផ្ទុះនិងពន្ធនគរអនុវត្តការសាងសង់ដោយក្រុមហ៊ុន Hanshin Engineering Construction Company Limited និងត្រួតពិនិត្យបច្ចេកទេសសាងសង់ដោយសម្ព័ន្ធក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេស Dasan Consultant Company Limited Dongchu Engineering Consultant Company Limited និង Siyong Engineering Company Limited Joint Venture ដោយប្រើរយៈពេលសាងសង់ចំនួន30ខែគិតចាប់ពីខែតុលាឆ្នាំ2019រហូតដល់ខែមេសាឆ្នាំ2022ការស្ដារនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនដើរតួនាទីយ៉ាងសំខាន់ក្នុងការធ្វើសមានកម្មតភ្ជាប់ទីក្នុងប្រទេសនិងជាមួយបណ្ដាប្រទេសក្នុងតំបន់និងពិភពលោកបន្ទាប់ពីសាងសង់រួចជាស្ថាពរផ្លូវជាតិលេខ2និងផ្លូវជាតិលេខ22នៅក្លាយជាខ្សែផ្លូវមួយដ៏រឹងមាំធំទូលាយផ្ដល់នូវសក្តានុពលខ្ពស់ទាំងក្នុងវិស័យសេដ្ឋកិច្ចនិងវិស័យទេសចរណ៍នៅកម្ពុជានិងអាចកាត់បន្ថយគ្រោះចរាចរណ៍និងការកកស្ទះចរាចរណ៍បានច្រើនទៀតផងជាមួយគ្នានេះផងដែរផ្លូវជាតិខាងលើលើកនឹងជួយលើកកម្ពស់ប្រសិទ្ធភាពនៃការធ្វើដំណើរនិងប្រព័ន្ធផលិតកម្មរបស់កម្ពុជាសម្ដៅសម្រួលលើការដឹកជញ្ជូនផលិតផលដំណាំកសិផលនិងកសិឧស្សាហកម្មរបស់ក្រុមហ៊ុនវិនិយោគនិងបងប្អូនប្រជាពលរដ្ឋមកពីគ្រប់តំបន់នៅទូទាំងប្រទេសទៅកាន់ទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិជាពិសេសតាមរយៈច្រកទ្វារព្រំដែនអន្តរជាតិកម្ពុជាវៀតណាមភ្នំបិនទិញបៀនប្រកបដោយភាពងាយស្រួលឆាប់រហ័សនិងចំណាយតិចដោយឡែកទំហំចរាចរណ៍ធ្វើដំណើរតាមរយៈផ្លូវលេខ3និងផ្លូវជាតិលេខ4ឆ្លងទៅកាន់ខេត្តកែបខេត្តកំពតនិងខេត្តព្រះសីហនុនឹងបានធូរស្រាលមួយកម្រិតថែមទៀតប្រសិនបងប្អូនពិចារណាជ្រើសរើសយកការធ្វើដំណើរទៅកាន់ខេត្តទាំងនោះតាមរយៈផ្លូវជាតិលេខ2និងផ្លូវជាតិលេខ22អង្គពិធីទាំងមូលបានជ្រាបស្រាប់រួចមកហើយថាទំនាក់ទំនងរវាងប្រទេសកម្ពុជានិងកូរ៉េបានរីកចម្រើនគួរឲ្យកត់សម្គាល់ចាប់តាំងពីឆ្នាំ1997កន្លងមកសាគរកូរ៉េរាប់រយសាគរបាននិងកំពុងធ្វើប្រតិបត្តិការវិនិយោគនៅកម្ពុជាដែលទំហំនៃការវិនិយោគមានចំនួនប្រមាណជា5000លានដុល្លារសហរដ្ឋអាមេរិកហើយក្នុងឆ្នាំ2019ទំហំពាណិជ្ជកម្ម
រវាងប្រទេសទាំងពីរបានសម្រេចរហូតដល់ជាង1000លានដុល្លារសហរដ្ឋអាមេរិកឯទំនាក់ទំនងរវាងប្រជាជននៃប្រទេសទាំងពីរក៏កាន់តែកាន់ឡើងជាលំដាប់ដោយប្រជាជនទាំងពីររាប់សិបម៉ឺននាក់តែងធ្វើដំណើរទស្សនាទៅវិញទៅមកជារៀងរាល់ឆ្នាំព្រមទាំងមានពលករកម្ពុជាជាង50000នាក់ដែលកំពុងធ្វើការនៅកូរ៉េហើយក៏មានប្រជាជនកូរ៉េជាង15000នាក់កំពុងស្នាក់នៅក្នុងកម្ពុជាផងដែរថ្មីថ្មីនេះទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែមានភាពជិតស្និទ្ធជាលំដាប់អាស្រ័យតាមរយៈទំនាក់ទំនងការទូតរវាងថ្នាក់ដឹកនាំកំពូលកាលពីខែមីនាឆ្នាំ2019ឯកឧត្តមមុនជេអ៊ីនប្រធានាធិបតីនៃសាធារណរដ្ឋកូរ៉េបានអញ្ជើញធ្វើទស្សនកិច្ចនៅកម្ពុជាហើយកាលពីសប្តាហ៍មុនសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានអញ្ជើញធ្វើទស្សនកិច្ចនៅប្រទេសកូរ៉េផងដែរតាមរយៈការផ្លាស់ប្តូរដំណើរទស្សនកិច្ចនេះថ្នាក់ដឹកនាំកំពូលនៃប្រទេសទាំងពីរបានធ្វើការវាយតម្លៃស្ដីពីកិច្ចសហប្រតិបត្តិការដ៏រឹងមាំលើវិស័យជាច្រើនដូចជានយោបាយសេដ្ឋកិច្ចវប្បធម៌ជាដើមព្រមទាំងបានពិភាក្សាអំពីការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជានិងការបង្កើនទំនាក់ទំនងរវាងប្រទេសទាំងពីរនៅថ្ងៃខាងមុខទៀតផងដែរក្នុងបរិយាកាសប្រកបដោយមិត្តភាពយ៉ាងដូចនេះខ្ញុំមានកិត្តិយសដែលបានចូលរួមក្នុងកម្មវិធីអបអរចំពោះគម្រោងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដើម្បីជួយជួលកែលម្អផ្លូវជាតិរបស់កម្ពុជានៅថ្ងៃនេះការកសាងហេដ្ឋារចនាសម្ព័ន្ធប្រទេសជាតិគឺជាកត្តាសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងការអភិវឌ្ឍក្នុងតំបន់ប្រកបដោយទូលាយភាពជាពិសេសបើប្រៀបធៀបនឹងខ្លួនកាយរបស់មនុស្សផ្លូវថ្នល់របៀបប្រៀបដូចជាសរសៃឈាមដែលជាកត្តាចាំបាច់មិនអាចខ្វះបានក្នុងការផ្លាស់ប្តូរទំនាក់ទំនងរវាងប្រជាជននិងធនធានរូបវ័ន្តរវាងប្រទេសនីមួយៗខ្ញុំសូមធ្វើការវាយតម្លៃយ៉ាងខ្ពស់ថាការអនុវត្តនៅកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងការលើកកម្ពស់ភាពតបជាប់ដោយកំណត់ការធ្វើបពតកម្មសេដ្ឋកិច្ចជាយុទ្ធសាស្ត្រទី2នៃយុទ្ធសាស្ត្រចតុកោណដើម្បីអភិវឌ្ឍជាតិរបស់រាជរដ្ឋាភិបាលកម្ពុជាគឺជាគោលនយោបាយដ៏សមស្របបំផុតហើយខ្ញុំរំភើបចិត្តយ៉ាងក្រៃលែងចំពោះការអនុវត្តយ៉ាងសកម្មនៅកិច្ចការអភិវឌ្ឍជាយុទ្ធសាស្ត្រជាតិក្រុមការដឹកនាំដ៏ឆ្លាតវៃរបស់សម្ដេចតេជោហ៊ុនសែនហើយក៏មានសេចក្តីសោមនស្សរីករាយដោយសារប្រទេសកូរ៉េអាចចូលរួមជាផ្នែកមួយក្នុងគម្រោងដ៏សំខាន់យ៉ាងដូចនេះជាមួយកម្ពុជាផ្លូវជាតិលេខ2ដែលនឹងត្រូវកែលម្អលើកនេះជាផ្លូវសម្រាប់តភ្ជាប់រវាងភ្នំពេញនិងវៀតណាមហើយផ្លូវជាតិលេខ22ជាផ្លូវសម្រាប់តភ្ជាប់រវាងផ្លូវជាតិលេខ2និងផ្លូវជាតិលេខ3ដែលជាផ្លូវដ៏សំខាន់ក្នុងការអភិវឌ្ឍតំបន់និងសម្រាប់ការតភ្ជាប់រវាងតំបន់នានាក្នុងប្រទេសតាមរយៈកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងប្រទេសទាំងពីរខ្ញុំសង្ឃឹមថាផ្លូវទាំងពីរខ្សែនេះនឹងត្រូវបានជួសជុលកែលម្អឲ្យមានគុណភាពល្អប្រសើរនិងមានសុវត្ថិភាពហើយនឹងចូលរួមចំណាយក្នុងការអភិវឌ្ឍប្រកបដោយទូលាយភាពលើទឹកដីកម្ពុជានិងការអភិវឌ្ឍសេដ្ឋកិច្ចតំបន់ផងដែររដ្ឋាភិបាលកូរ៉េនឹងបន្តខិតខំប្រឹងប្រែងដើម្បីពង្រឹងទំនាក់ទំនងជាសាប្រតិបត្តិការរវាងប្រទេសទាំងពីរដោយសង្ឃឹមថានឹងចូលរួមចំណាយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាក៏ដូចជាបង្កើនសុខុមាលភាពរបស់ប្រជាជនកម្ពុជាតាមរយៈវិធីសាស្ត្រផ្សេងៗដូចជាជំនួយ EDCF ជាដើម